សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបឆាស្នៀតពោតសាច់គោគ្រឿងផ្សំមានសាច់គោផ្សិតចំបើងពេញប៉ោះការ៉ុតស្នៀតពោតស្ករសអំបិលប៊ីចេងម្រេចស្លឹកខ្ទឹមសចិញ្ច្រាំនិងប្រេងឆាដំបូងយើងដាំទឹកឲ្យពុះបន្ទាប់មកយកស្នៀតពោតនិងការ៉ុតស្រុះ5នាទីយើងស្រង់ពោតនិងការ៉ុតដែលយើងស្រុះហើយទុកមួយឡែកបន្ទាប់មកយើងដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលបន្ទាប់មកដាក់ខ្ទឹមសចាយើងបំពងខ្ទឹមសឲ្យក្រហមល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់សាច់គោចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងនិងម្រេចចូលយើងឆាត្រឡប់ជាមួយសាច់គោឆាឲ្យចូលជាតិគ្នាល្អចាសាច់គោយើងឆ្អិនបន្តិចហើយបន្ទាប់មកចាប់ផ្ដើមដាក់ពេញប៉ោះនិងផ្សិតចំបើងចូលបន្ទាប់មកទៀតយើងដាក់ស្នៀតពោតនិងការ៉ុតដែលយើងស្រុះហើយឆាចូលគ្នាចាយើងឆាត្រឡប់ចុះត្រឡប់ឡើងឲ្យស្នៀតពោតនិងសាច់គោឆ្អិនបានល្អចូលជាតិគ្នាហើយបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្លឹកខ្ទឹមចាយើងឆាឲ្យស្លឹកខ្ទឹមឆ្អិនជាការស្រេចមុខម្ហូបឆាស្នៀតពោតសាច់គោនៅពេលនេះបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ